បងចាំទេគ្រាដំបងដែលបងស្លាញ់អូនបងសន្យាអ្វីខ្លះក្រែងថាមិនធ្វើឲ្យអូនយំទេចុងពេលនេះហេតុអ្វីបងលែងខ្វល់ខ្វល់ជាមួយនឹងអូនហេតុអ្វីក៏ទុកអូនចោលតើបងនឹងទេថាអូនខូចចិត្តសំណាបងប្អូនអើយ
នស្មានបងបែបនេះសោះតាមប៉ុណ្ណឹងបងមិនស្មោះអូនឡើយស្គាល់បងកាន់តែច្បាស់កាន់តែខុសចឹងព្រោះធៀបមិនមកគឺជាមនុស្សសាមញ្ញ